កាត់បន្ថយថ្លៃជារាប់ម៉ឺនដុល្លារតែ Toure នៅតែងើបឡើងវិញស្លឹកបៃតងនិងមានសុខភាពល្អធានាប្រសិទ្ធភាពជាមួយ Belkama ថ្ងៃនេះខ្ញុំបាក់ខ្ចប់អេវ៉ាន់ផ្ញើជូនញាតិមិត្តខ្ញុំបានឈប់នៅចំការ Toure របស់ពូទ្រង់គាត់ថាតាំងពីគាត់បានប្រើប្រាស់ជី Belkama មកដើមឈើកាន់តែមានសុខភាពល្អស្លឹកក្រាស់បៃតងពន្លកដុះស្មើគ្នាហើយជាពិសេសដើមឈើលូតលាស់ល្អជាក់ស្ដែងបំផុតគឺប្រព័ន្ធឫសមានការអភិវឌ្ឍល្អឃើញពីប្រសិទ្ធភាពភ្លាមតែអ្នកដឹងទេថាដើមទុរេនដើម្បីឲ្យផ្លែល្អដើមដំបូងត្រូវតែមានសុខភាពល្អប្រព័ន្ធឫសត្រូវតែរឹងមាំដើម្បីមានកម្លាំងគ្រប់គ្រាន់ក្នុងការចេញផ្កាផ្លែនៅពេលក្រោយអ្នកទទួលស្គាល់ជាមួយខ្ញុំបើមិនដូច្នេះទេខ្ញុំប្រាជ្ញាថាដើមមិនមានសុខភាពល្អស្លឹកមិនបៃតងនិងក្រាស់ពន្លកមិនលូតលាស់ខ្លាំងខ្ញុំនឹងសងប្រាក់វិញ100បងប្អូនណាដែលដាំទុរេនបាន2ឬ3ឆ្នាំហើយចង់បានដើមដុះលូតលាស់ល្អពន្លកដុះស្មើគ្នាឬដុះខ្លាំងសូមទុកលេខទូរស័ព្ទឲ្យខ្ញុំផងខ្ញុំនឹងតាក់ទងទៅអ្នកយ៉ាងសកម្មពិភាក្សាអំពីស្ថានភាពដំណាំនិងផ្ដល់ឲ្យអ្នកនៅផលិតផលដែលសមរម្យខ្ញុំក៏បដិញ្ញាថានឹងនាំយកផលិតផលរបស់យើងឲ្យពិតប្រាកដដូចដែលខ្ញុំបានណែនាំបន្ទាប់ពី7ថ្ងៃប្រសិនដំណាំរបស់អ្នកមិនប្រែប្រួលខ្ញុំនឹងសងប្រាក់វិញដោយមិនយកមួយកាក់ការរកស៊ីត្រូវតែមានមនសិការនិងការទទួលខុសត្រូវខ្ញុំមានភស្តុតាងបញ្ជាក់អ្នកឃើញចំការទុរេននេះរបស់លោកត្រឹងខ្ញុំទើបតែទៅលេងខែមករាមុននេះលោកញ៉នគឺជាអតិថិជនធម្មតារបស់ក្រុមហ៊ុនអស់រយៈពេល2ឆ្នាំមកហើយលើកទី1គាត់ហៅខ្ញុំមកខ្ញុំណែនាំគាត់ឲ្យសាកល្បង30ដើមសិនបើមានប្រសិទ្ធភាពចាំទិញទៀតតាំងពីពេលនោះមកគាត់ជឿជាក់ប្រើប្រាស់តែ Belkama រាល់ពេលគាត់ទិញជាប្រអប់រាប់សិបមកប្រើនិងចំណេញមនុស្សជាច្រើនក៏ឆ្ងល់ដែរថាតើអ្វីទៅជា Belkama ដែលជួយឲ្យដើមឈើងើបឡើងវិញបានយ៉ាងល្អជាក្រុមហ៊ុនយើងបានផលិតឡើងតាមបច្ចេកវិទ្យាដ៏ទំនើបរបស់អាមេរិកជួយឲ្យដើមឈើរក្សាសារធាតុចិញ្ចឹមបានយូរដើមឈើស្រូបយកសារធាតុចិញ្ចឹមអត្ថបរិមាដោយមិនបាត់បង់ជួយសន្សំសំចៃការចំណាយសំខាន់ពីមុនចំណាយរាប់ម៉ឺនសម្រាប់ជីឥឡូវចំណាយតិចជាងមុនពាក់កណ្ដាលហើយរុក្ខជាតិនៅតែបៃតងហើយទិន្នផលនៅតែធានាលើសពីនេះសារ៉ាយសមុទ្រក៏ត្រូវបានគេចាត់ទុកថាជាយិនសិនរបស់រុក្ខជាតិផងដែរដែលមានសារធាតុផ្សំរហូតដល់60ដែលមិនត្រឹមតែល្អសម្រាប់ជំរុញការលូតលាស់ធម្មជាតិប៉ុណ្ណោះទេថែមទាំងជួយកែលម្អដីទៀតផងជីរបស់ខ្ញុំគឺសរីរាង្គ100ខ្ញុំធានាថាវាមិនបំផ្លាញរុក្ខជាតិទេប៉ុន្តែថែមទាំងជួយដល់ការស្ដារឫសនិងដីប្រកបដោយនិរន្តរភាពនិយាយឲ្យសាមញ្ញទៅជីកាម៉ាគឺដូចជាត្រីវិស័យក្នុងការថែរក្សារុក្ខជាតិអាចធានាបានចាប់ពីដំណាក់កាលលូតលាស់ឫសរហូតដល់ដំណាក់កាលលូតលាស់ផ្លែផ្ការុក្ខជាតិមានសុខភាពល្អដីមានសុខភាពល្អផងដែរផលិតផល Belkama ទាំងអស់មានឯកសារពេញលេញការវេចខ្ចប់ច្បាស់លាស់ការបោះពុម្ពមុតស្រួចខ្សែទូរស័ព្ទពេញលេខកូដខលតម្លាភាពនិងអាសយដ្ឋានក្រុមហ៊ុនត្រឹមត្រូវតែខ្ញុំនិយាយការពិតបើខ្ញុំហ៊ានបោកបញ្ឆោតអ្នកឯងមកថតវីដេអូបង្ហោះខ្ញុំតាមអនឡាញពេលនោះប្រទេសទាំងមូលនឹងជាខ្ញុំមិនក៏ខ្ញុំនៅតែរកស៊ីរហូតដល់ពេលនេះមែនទេប្រសិនបើអ្នកណាម្នាក់ប្រើការណែនាំរបស់ខ្ញុំត្រឹមត្រូវប៉ុន្តែមិនឃើញលទ្ធផលខ្ញុំនឹងសងប្រាក់វិញយើងធ្វើអាជីវកម្មដោយផ្អែកលើកេរ្តិ៍ឈ្មោះដូច្នេះខ្ញុំគ្រាន់តែសង្ឃឹមថាអ្នកសាកល្បងវាចំពោះតម្លៃវិញបងប្អូនអាចជឿជាក់បានជី Belkama យើងខ្ញុំជាតម្លៃដើមពីរោងចក្រមិនមានអន្តរការីដូច្នេះតម្លៃមិនឡើងថ្លៃដូចកន្លែងដទៃបើបងប្អូនណាចង់ឲ្យដើមទុរេននៅឆ្នាំទី2និងទី3លូតលាស់ខ្លាំងពន្លកបានលឿនមានឫសជ្រៅស្លឹកបៃតងក្រាស់ហើយងើបឡើងវិញបានល្អសូមទុកលេខទូរស័ព្ទដើម្បីខ្ញុំអាចហៅទៅណែនាំមួយជំហានម្ដងខ្ញុំអាចសុំកាដូពិសេសពីរោងចក្របាន32កញ្ចប់អ្នកណាដែលបញ្ជាទិញជាប្រអប់មុននឹងទទួលបាន12កញ្ចប់បន្ថែមទៀតដែលជួយអ្នកសន្សំប្រាក់បានច្រើនការថែមជូនមានកំណត់ដូច្នេះអ្នកគួរតែទាញយកឱកាសប្រើប្រាស់អត់បានផលគ្រាន់តែទេមកខ្ញុំសន្យាសងលុយវិញ100មិនយក100ពីអ្នកទេ។